មួយរយៈនេះណាពុកម៉ែបងប្អូនអើយខ្ញុំនៅវិលវល់ទៅនឹងតែមជូមជូតែពុកម៉ែបងប្អូនកុំយល់ច្រឡំអីផ្សេងណាគឺមានអីចលែកទេដោយសារតែឃ្លានហូបនោះឯងចាជម្រាបសួរសួស្តីពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមានមជូគីឡូមួយចានយកមកបញ្ញាមពុកម៉ែបងប្អូនទាំងអស់គ្នានោះណាចាហើយមជូគីឡូនេះពុកម៉ែបងប្អូនអើយគឺថាមានរសជាតិឆ្ងាញ់មែនទែនគឺស្រួយស្រួយផ្អែមហើផ្អែមហើជូរហើជូរហើពេលហូបហើយដឹងទៅផ្លូវណាផ្លូវណីទេបងប្អូនអើយប៉ុន្តែសូមឆ្ងាញ់មកពេលសិនអើយចាមុនដំបូងនេះគឺយើងត្រូវធ្វើការដាំក្តិបស្វាយជាមុនសិនដោយសារតែក្តិបស្វាយនេះជូរខ្លាំងណាស់បងប្អូនដូច្នេះហើយខ្ញុំអត់ចង់ចិត្តសម្បកចេញទេខ្ញុំចង់ហូបទាំងសម្បកដើម្បីជួយកាត់បន្ថយជាតិជូរចាស់នៅពេលយើងដាំក្តិបស្វាយរួចរាល់ហើយយើងយកមកត្រាំជាមួយទឹកចៀនតិចមកដើម្បីឲ្យចេញជាតិជូរក៏ដូចជាចេញជាតិជឿខ្ញុំមានបន្ថែមទឹកកកនឹង4 5នំផងដែរដើម្បីស្វាយយើងកាន់តែស្រួយខ្ញោខ្ញោកណាបងប្អូនទាំងអស់នេះគឺជាគ្រឿងផ្សំខ្ញុំមានខ្ទឹមក្រហមនោះបន្តិចមានគាក្រៀមណាបងប្អូនគឺខ្ញុំប្រើប្រហែលជាអត់ដល់កន្លះចានចង្កឹះទេខ្ញុំមានស្ករត្នោតហើយខ្ញុំមានទឹកត្រីហើយបន្ទាប់មកទៀតនេះគឺយើងមានម្ទេសម្ទេសហុយនិងម្ទេសទុំស្រស់ទៅមកនេះគឺយើងចាប់ផ្ដើមធ្វើការកន្លូចស្កររបស់យើងឲ្យឡើងជើងក្រងឲ្យមានក្លិនឈ្ងុយឆ្ងាប់បន្តិចមកណាបងប្អូនហើយចាហើយធ្វើទឹកត្រីបងប្អូននៅគឺត្រូវគ្នាតែជាមួយស្ករត្នោតនេះឯងបើយើងប្រើស្ករខុសពីស្ករត្នោតក៏មិនសូវជាមានរសជាតិឈ្ងុយឆ្ងាញ់ប្រហែលដែរនោះណាបងប្អូនចាហើយបន្ទាប់ពីកូរស្ករត្នោតឡើងជើងក្រងមានចេញក្លិនមកឈ្ងុយឆ្ងាប់ហើយខ្ញុំចាប់ផ្ដើមដាក់ទឹកត្រីចំនួន4វែកតូចចូលចាសម្រាប់ទឹកត្រីកលក់ស្វាយនេះនៅពេលដែលយើងយកមកចម្អិនលើភ្លើងចេះបងប្អូននៅគឺថាមានក្លិនឈ្ងុយហើយរសជាតិឆ្ងាញ់ប្លែកម្យ៉ាងជាងយើងអត់បានយកមកចម្អិនលើភ្លើងណាបើសិនជាបងប្អូនមិនសូវមានពេលទេយើងគ្រាន់តែលាយធម្មតាធម្មតាអំបាក់យកមកកូរលើខ្ទះអីដូចខ្ញុំចេះក៏បានដែរប៉ុន្តែគឺរសជាតិចាញ់កូរលើភ្លើងណាបងប្អូនប៉ុន្តែបើថាយើងមិនសូវមានពេលអីគឺថាយើងធ្វើធម្មតាធម្មតាទៅក៏បានចាហើយមិញនេះគឺខ្ញុំបានដាក់ទឹកធម្មតាណាបងប្អូនចំនួនកន្លះចានចង្កឹះដែរបន្ទាប់ពីយើងដាក់ទឹកហើយយើងកូរច្បល់ចុះច្បល់ឡើងតិចទៅហើយយើងទុកឲ្យទឹកត្រីយើងឲ្យពុះបានល្អទីទៅមកពុះពីពុះដើម្បីអឺបខាសអញ្ចឹងណាបងប្អូនចាតែប៉ុណ្ណេះមកគឺថាមានក្លិនឈ្ងុយឆ្ងប់ចាហើយបន្ទាប់មកទៀតនេះគឺយើងភ្លក់មើលតិចដែរបងប្អូនថារសជាតិបានដូចដែលយើងចូលចិត្តហើយចាំយើងធ្វើការបិទភ្លើងហើយដល់ពេលដែលខ្ញុំបិទភ្លើងគឺខ្ញុំដាក់គ្រឿងផ្សំបន្តបន្ទាប់ទៀតចូលមានដូចជាខ្ទឹមក្រហមហើយនិងបកាក្រៀមបងប្អូនគឺអាកតិចបកានេះណាចាហើយបន្ទាប់ពីដាក់បកាចូលអីនេះគឺយើងចាប់ផ្ដើមកូរច្បល់កូរច្បល់ដូចគ្នាដើម្បីឲ្យរសជាតិទឹកត្រីឲ្យចូលជាមួយបកាក្រៀមរបស់យើងបានល្អហើយនេះបងប្អូនអើយមើលទៅខាប់តំណងមែនទែនហើយខ្ញុំអត់បានប្រើបកាក្រៀមច្រើនទេណាបងប្អូនកាលណាយើងដាក់បកាក្រៀមច្រើនគឺធ្វើឲ្យទឹកត្រីយើងខាប់ដល់ពេលយើងយកទៅក្រឡុកជាមួយស្វាយជាមួយម្ជូរអីក៏វាមិនសូវជាមានរសជាតិឆ្ងាញ់ណាចាហើយតែប៉ុណ្ណេះមកគឺទឹកត្រីសម្រាប់យកទៅក្រឡុកជាមួយម្ជូររបស់យើងគឺបានរួចរាល់ហើយបងប្អូនមើលទៅគឺថាខាប់អន្ធិលមើលទៅតំណងគួរឲ្យចង់ហូបមែនទែនណាបន្ទាប់មកគឺយើងរោចានអីមួយមកចាក់ដាក់ទុកឲ្យទឹកត្រីរបស់យើងចុះតិចចាំយើងយកទៅក្រឡុកជាមួយម្ជូរកាលណាតែទឹកត្រីនៅក្តៅយើងយកទៅក្រឡុកជាមួយម្ជូរភ្លាមភ្លាមគឺធ្វើឲ្យម្ជូររបស់យើងអត់ស្រួយទេបងប្អូនហើយគឺច្បាស់ជាទន់ហើយទឹកត្រីយើងបានចុះតិចល្អហើយយើងរោចានអីមួយមកដើម្បីធ្វើការច្បល់ម្ជូររបស់យើងចាបន្ទាប់ពីចាក់ម្ជូរចូលចានកន្លងហើយខ្ញុំមានបន្ថែមម្ទេសហុយនិងម្ទេសទុំស្រស់បងប្អូនចាហើយចំណែកឯម្ជូរវិញគឺថ្ងៃនេះចម្រុះគ្រប់ជាតិសាសន៍ទាំងម្ដងបងប្អូនអើយតូឡើងច្រើនមុខដែរណាមានទាំងស្វាយខ្ចីស្វាយចាស់មានតាំងពីដណ្ដេញមនើហើយតាពីងបាយជូរហើយមានតាំងពីប៉ែកគក់អីអីបងប្អូននិយាយរួមគ្រប់មុខហើយចំណែករសជាតិវិញបងប្អូនអើយគឺថាចាប់ជាតិចូលជាតិគ្នាល្អមែនទែនជាមួយទឹកត្រីទឹកត្រីសម្រាប់កលុកម្ជូររបស់យើងនេះណានិយាយរួមគឺឆ្ងាញ់គ្រប់មុខទាំងម្ដងបងប្អូនអើយមិនថាតែស្វាយមិនថាប៉ែកគក់តបែកអីទេគឺថាចូលជាតិគ្នាល្អមែនទែនចាឥឡូវនេះការបង្ហាញរបស់ខ្ញុំគឺបានរួចរាល់ហើយបងប្អូនតោះអញ្ជើញហូបជាមួយនឹងខ្ញុំទាំងអស់គ្នា។